khi bạn xong group nâng chấm điệp số sai như mấy xong xóa có một cái sắc xa ở Python programming language chẳng là không phải này bạn khi mìnhធ្វើការលើកយកនៅការបង្កើតបាននៅ database បាទយកមកចែកជូននៅបង្រៀនបងប្អូនអរគ្នាបាទដោយប្រើនៅ Python programming language ហើយអញ្ចឹងបើសិនជាចូលមកកាន់ help DXL ឥឡូវគេដល់មាននៅនេះគឺជា database ដែលយើងកំពុងមានយើងមាន character bla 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 ចូលមកចេះខ្ញុំនឹងឲ្យ Python បាទបង្កើតនៅ which is Python digital database ហើយ which is great បាននៅ database បាទចូលមកកាន់ which is server ដែលនៅខាងស្ដាំដៃរបស់ខ្ញុំនេះអរ perfect អញ្ចឹងអ្វីយើងត្រូវធ្វើបើថានៅក្នុងវាចាស់គឺយើងមាន db នេះដែលជា variable អញ្ចឹង db នេះគឺយើងនឹងធ្វើការឲ្យ set បាទឲ្យ set នៅ which is ការ prepare នៅក្នុងការដែលវា connect ពីព្រោះណាកន្លែងនេះវា connect ណាបើដែលជា function នេះរាល់ពេលដែលវា connect ហើយគឺវាចាប់ផ្ដើម prepare ដោយប្រើនៅ which is cursor function នៅខាងក្រោមហើយ set equal មកកាន់នេះមួយទៅថាអញ្ចឹងដើម្បី prepare គឺយើងនិយាយ which is going to be db បាទ dot cursor បាទ which is cursor កន្លែងនេះមានន័យថា prepare អញ្ចឹងបើសិនជានៅពេលដែលយើង connect ហើយយើង prepare មានន័យថាយើងត្រៀមខ្លួនដើម្បី execute យើងត្រៀមខ្លួនដើម្បីឲ្យបង្កើតនៅ command ឬក៏ត្រៀមខ្លួនដើម្បីធ្វើមួយបាននៅក្នុងហ្នឹងអញ្ចឹងនៅពេលដែលយើងត្រៀមខ្លួនហើយយើង prepare ហើយយើងធ្វើការវាបង្កើតនៅ variable មួយទៀត set ចូលមកកាន់ខាងក្រោមដើម្បីយើង execute នៅខាងឆ្វេងដៃនេះបាទខ្ញុំនឹងបង្កើតនៅ variable មួយទៀតដែលមានឈ្មោះថា connect បាទនិយាយថា connect ចេះ set ចូលមកកាន់ db.cursor ហើយ scroll ចូលមកខាងក្រោមដែលយើងនិយាយថា is going to be connect dot execute បាទហើយ execute នេះផងដែរបើគឺមានន័យថាវានឹងធ្វើការ execute នៅរាល់ព័ត៌មានដែលយើងព្យាយាមធ្វើមួយបាទនៅក្នុងហ្នឹងឧទាហរណ៍ថាយើងចង់បង្កើតនៅ database យើង get នៅ information ពី database យើងបង្កើតនៅ table យើងបង្កើតនៅ column យើងបង្កើតស្អីមួយនិយាយទៅរាល់ព័ត៌មានទាំងអស់គឺប្រើនៅ which is function ដែលជា execute ហ្នឹងនេះយល់ទេបាទអូខេអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់បង្កើតនៅ which is ខ្ញុំចង់បង្កើតនៅ database បាទមុននឹងខ្ញុំបាននិយាយអញ្ចឹងនៅក្នុងការបង្កើត database នេះគឺប្រើភាសាបាទ which is actual language បាទមិនមែនភាសា Python ទេនេះគឺជាភាសា actual language ហើយបើសិនខ្ញុំអត់បងអត់យល់បាទនៅភាសា actual language នេះខ្ញុំ recommend ឲ្យបងប្អូនបាទមើលនៅក្នុង Google which is actual នៅក្នុងការដែលយើង create បាទនៅ which is table យ៉ាងម៉េច create នៅdatabase យ៉ាងម៉េច get នៅ table យ៉ាងម៉េច get នៅ database យ៉ាងម៉េចបាទបង្កើតនៅ column យ៉ាងម៉េចអញ្ចឹងនៅក្នុងវគ្គនេះខ្ញុំគ្រាន់តែបង្រៀនបងប្អូនអ្នកគ្នាធ្វើនៅ which is ការបង្កើតនៅ database តែមួយទេអញ្ចឹងដើម្បីបង្កើតបាននៅ which is database បាទគឺយើងកន្លែងនេះគឺយើងនិយាយថា which is going to be to close quotation mark which is going to be create អក្សរធំបាទ create database ហើយបន្តមក follow ដោយឈ្មោះបាទ database ដែលយើងចង់បង្កើតខ្ញុំនឹងដោយសារតែខ្ញុំបាននិយាយមុនអត់មាន Python ទេនៅក្នុងហ្នឹងបើខ្ញុំ click file មានតែគេបាទអត់មាន load ឡើងមកទេហើយខ្ញុំចង់ឲ្យវាបង្កើតនៅ Python ដែលជា database អញ្ចឹងខ្ញុំនិយាយថា create database Python បាទតែប៉ុណ្្នឹងហើយតែប៉ុណ្្នឹងនិយាយតែមួយម៉ាត់ប៉ុណ្្នឹងហើយឥឡូវនេះគឺខ្ញុំនឹងធ្វើការដាក់ import មួយពីខាងក្រោមនេះដើម្បីវាបើកនៅ console ជាប់នេះតា just going to be import ចោលគេថាមិនហ្នឹងឥឡូវនេះបាទបើសិនខ្ញុំ execute នៅ Khmer.python ទៅបាទវានឹងធ្វើការបាទបង្កើតបាននៅ database ឲ្យយើងឥឡូវវាបង្កើតឲ្យយើងតែយើងអត់ដឹងទេបាទយើងវាបង្កើតឲ្យយើងហើយទេបើខ្ញុំចូលមកកាន់ help DXL ចូលមកកាន់ help DXL ហើយនៅពេលដែលខ្ញុំ click បាទទៅលើ refresh ឥឡូវបងប្អូននឹងឃើញមាន Python ដែលជា database លោតឡើងមកគឺ Python នេះបាទ Python អូខេវា Python perfect បាទអូខេអញ្ចឹងមួយទៀតបាទខ្ញុំនឹងធ្វើការលើកយកមកបង្រៀនបងប្អូនអរគ្នាបាទចំណុចមួយទៀត which is ដោយសារតែនេះបងប្អូនបានយល់អំពីការបង្កើតបាទនៅ database រឿងមួយទៀតបាទ which is ខ្ញុំអាចថាដាក់មក clear ប៉ុន្តែខ្ញុំចង់ពាក់ខយប៉ុន្តែយ៉ាងណាមិនខ្ញុំចង់ show នៅ database បងប្អូនមើលបន្តិច so basically គឺយើងអត់ដឹងទេថានៅក្នុង server ហ្នឹងវាមាន database ប្រហែលមិនអញ្ចឹងយើងអត់ដឹងទេបើយើងបង្កើតតាមធម្មតាយើងបង្កើតបាទ
ចុះបើសិនខ្ញុំចង់ឲ្យវា loop through នៅរាល់ database ទាំងអស់ពី which is server មកបាទទាំងអស់អញ្ចឹងតើខ្ញុំត្រូវធ្វើយ៉ាងម៉េចនៅក្នុង Python គឺយើងប្រើ which is នៅ actual language which is going to be source database បាទតែកន្លែងយើងលុបនៅ correct database Python នេះចោលយើងលុបចោលយេឲ្យយើងនិយាយ which is អក្សរធំ is going to be source database as បាទ complex បាទមាន s ពីខាងក្រោយបើសិនមាន s ពីខាងក្រោយគឺអត់ work ទេ is going to be source database ឥឡូវនេះវារាល់បាទរាល់នៅ database ដែលវា get មកគឺវា store នៅក្នុង connect នេះហើយយើងនឹងធ្វើការបង្កើតនៅ for loop ឲ្យវា loop through បន្តិចបាទនៅខាងក្រោមដែលឲ្យ is going to be យើងនិយាយដល់ which is for iteration I in connect បាទហើយយើងនឹងធ្វើការឲ្យវា print នៅ message បន្តិចដែលខាងក្រោមនិយាយថា I អូខេឥឡូវនេះបើសិនខ្ញុំ execute ឥឡូវនៅ Khmer.python វានឹងធ្វើការ get នៅរាល់ database ទាំងអស់ពី server មកហើយធ្វើការ show នៅក្នុង console Python របស់យើងគឺមានទាំងអស់ឃើញទេបងប្អូនអរគ្នាបាទដូចគ្នានឹង healthy ដែលយើងកំពុងមាននេះគឺដូចគ្នាបាទមានដូចគ្នាបាទមាន character information j2 mysql bla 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 ចុះមកតាមហ្នឹងគេដល់ល្អមែនតើគេដល់ perfect អូខេអញ្ចឹងនៅក្នុងវគ្គនេះគឺតែប៉ុណ្្នឹងហើយយើងនឹងបន្តទៀតបាទក្នុងវគ្គក្រោយ